Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอลูเนสดับจิตติเมตรัยថ្ងៃនេះថ្ងៃសុក្រទី27ខែធ្នូឆ្នាំ2013ត្រូវនឹងថ្ងៃ10រោចខែមករាឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ខ្ញុំនិចសារីតានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកម៉ែនកំសែងសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅរាត្រីនេះការផ្ទុះក្របែកក្នុងរថយន្តសម្លាប់អតីតរដ្ឋមន្ត្រីហេរញ្ញវត្ថុមនុស្ស5នាក់ត្រូវបានសម្លាប់ក្នុងការផ្ទុះក្របែកនៅប្រទេសឥណ្ឌាសហរដ្ឋអាមេរិកថ្កោលទោសការវាយប្រហារលើអ្នកកសែតអ៊ុយក្រែននិងសកម្មជនអ្នកក្នុងកម្មវិធីផ្សាយនៅរាត្រីនេះលោកអ្នកនៅបានស្ដាប់សេចក្តីរាយការណ៍អំពីគណៈកម្មការច្រើនម៉ឺនអ្នកធ្វើបាតុកម្មទាមទារដំឡើងប្រាក់ខែនៅទូទាំងប្រទេសកម្ពុជារលកនៃគណៈកម្មការរោងចក្រជាច្រើនម៉ឺនអ្នកបានចេញធ្វើបាតុកម្មនៅថ្ងៃសុក្រនេះនៅក្នុងប្រទេសកម្ពុជាដើម្បីទាមទារការដំឡើងប្រាក់ខែគូលឲ្យដល់$160ដុល្លារអាមេរិកបន្ទាប់មកទៀតយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសេចក្តីសង្ឃឹមរបស់ក្រុមអ្នកវិភាគថានឹងមានការបោះឆ្នោតឡើងវិញសូមលោកអ្នករងចាំស្ដាប់សេចក្តីពិស្ដារនៃសេចក្តីរាយការណ៍ទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិតទៅនេះលោកម៉ែនកំសែងសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកកំសែងចា៎បាទសូមអរគុណអ្នកស្រីនិចសារីតាមន្ត្រីលីបង់និយាយថាការផ្ទុះក្របែកក្នុងរថយន្តមួយនៅកណ្ដាលទីក្រុងបេរុតបានសម្លាប់លោកមូហាម៉េតឆាតាអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងមនុស្ស4នាក់ផ្សេងទៀតលោកឆាតាដែលជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ូនីគឺជាអ្នកសេដ្ឋកិច្ចម្នាក់ដែលទទួលបានការគោរពខ្លាំងនិងធ្លាប់ជាទីប្រឹក្សាជាន់ខ្ពស់របស់លោកអតីតនាយករដ្ឋមន្ត្រីសាតហារីរីលោកក៏ធ្លាប់បម្រើការងារជាឯកអគ្គរដ្ឋទូតប្រទេសអ៊ីលីបង់ប្រចាំនៅរដ្ឋធានី Washington របស់សហរដ្ឋអាមេរិកផងដែរលោកស្រី Margaret Bashir អ្នកឆ្លើយឆ្លងព័ត៌មានរបស់ VOA ដែលបានទៅដល់ទីក្រុងបេរុតនិយាយថាក្រុមអ្នកសង្កេតការណ៍ជាច្រើនយល់ថាលោកឆាតាដែលទើបតែមានអាយុ62ឆ្នាំអាចមិនមែនជាគោដៅដែលគេចង់សម្លាប់នោះទេលោកស្រីបញ្ជាក់ថាលោកឆាតាមិនមែនជាមន្ត្រីរដ្ឋាភិបាលនាពេលបច្ចុប្បន្នហើយក៏មិនមែនជាអ្នកតំណាងរាស្ត្រនៅក្នុងរដ្ឋសភាជាតិដែរលោកក៏មិនមែនជារដ្ឋមន្ត្រីកំពុងកាន់តំណែងឡើយនៅពេលដែលយើងឃើញការធ្វើឃាតកន្លងមកក្នុងប្រទេសលីបង់គឺគេសម្ដៅលើសមាជិករដ្ឋាភិបាលដែលកំពុងកាន់តំណែងឬអ្នកនយោបាយធំធំមកពីគ្រួសារសំខាន់សំខាន់មន្ត្រីនានានៅភាគខាងកើតប្រទេសឥណ្ឌានិយាយថាគ្រាប់បែកផ្ទុះមួយបានសម្លាប់មនុស្សអស់5នាក់អញ្ញាធិបតេយ្យប៉ូលីសនិយាយថាមនុស្ស9នាក់បានទទួលរងរបួសកាលពីយប់ថ្ងៃព្រហស្បតិ៍ដោយសារគ្រាប់បែកមួយដែលគេបានចងភ្ជាប់ទៅនឹងកង់មួយនៅជិតទីក្រុងចៃប៉ៃហ្គូរីដែលជាទីក្រុងមួយមានចម្ងាយរាប់រយគីឡូម៉ែត្រនៅភាគខាងជើងទីក្រុងគូលកាតាដែលជារដ្ឋធានីនៃរដ្ឋវេស្តបេងហ្គាល់ចំនួនអ្នកស្លាប់អាចនឹងកើនឡើងទៀតដោយសារតែអ្នកដែលរងរបួសដទៃទៀតមានស្ថានភាពធ្ងន់ធ្ងរអញ្ញាធិបតេយ្យប៉ូលីសកំពុងស៊ើបអង្កេតថាតើការផ្ទុះនោះធ្វើឡើងដោយក្រុមឧទាមដែលធ្វើការប្រយុទ្ធដើម្បីឯករាជ្យភាពនៅតំបន់នោះឬយ៉ាងណាមេដឹកនាំតំបន់អាហ្វ្រិកកំពុងតែជួបប្រជុំគ្នានៅប្រទេសកេនយ៉ានាថ្ងៃសុក្រនេះក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីធ្វើឲ្យមានកិច្ចព្រមព្រៀងសន្តិភាពមួយនៅប្រទេសស៊ូដង់ខាងត្បូងដែលនៅទីនោះការវាយប្រយុទ្ធគ្នាបានសម្លាប់មនុស្សអស់ជាង1000នាក់ហើយការចរចាកើតឡើងមួយថ្ងៃបន្ទាប់ពីលោកប្រធានាធិបតីស៊ូដង់ខាងត្បូងសាល្វាគីបានជួបជាមួយនឹងលោកប្រធានាធិបតីកេនយ៉ាអ៊ូហ្រូកេនយ៉ាតាក្នុងទីក្រុងជូបានិងលោកហៃលីម៉ារីយ៉ាំដេសាលិញនាយករដ្ឋមន្ត្រីប្រទេសអេត្យូពីក្រសួងការបរទេសសហរដ្ឋអាមេរិកសម្ដែងនឹងការព្រួយបារម្ភចំពោះអ្វីដែលខ្លួនហៅថាជាទម្រង់នៃអំពើហិង្សាដែលមានគោលដៅប្រឆាំងនឹងសកម្មជនប្រឆាំងក្នុងប្រទេសអ៊ុយក្រែន
ได้ขนมปีนี้มีปัตตุกอรบปนเนี่ยกลมปุ้งทือปัตตกรรมประช่างนังรถทาปิบาลได้คัดคอมจองจำนองมติพิบกันแต่กี้จมุยนังประเทศรัสเซียลูกไซเจมสักกี้แนวน้องเปียกระซูงกาบอร์เต้บานเหมือนเจ้าในขนมเสกใดทลายกาการปิดไงประหอถาสหรัฐอเมริกมือเคยถ่ากาวีตอบเลยเนี่ยสาปอดเมียนชมูเกตยานาชนอวอลการปิดไงตีมาพยายามไขธนูกุจิกากู้อ้อยรุมคานคลั่งให้บ้านอำเภอนิวออยประเทศอุยแกรนทั่วอย่างน้าดำใบถิ่นนี้อเมียนกากรุบสุดมนุษย์ขนมนุ่มเมียนสุดเสด็จพิบในกาบันเจงมาเตะหนึ่งกาประมดประดมเนียงโชนอวอลได้บ้านสเซอัตบอดริกุนรัฐาปิบาลบ้านในเย่ปีเหมือนตีแปดการปิดไงประหัวบนโต๊ะปีเนียงตระบานกรมบรอจิจรานเนี่ยอุตีนปีรถยนต์ระบานิ้งให้วิตอบได้ทั่วอเนียงจอมพเนจหามบ่บูมอดหนึ่งบักตรงจระมอหนึ่งมุกกล้องวิดีโอในขนมรถยนต์ระบานิ้งบันจับยกรูปเพียบปีกาวีประหานุได้บังหายท้ามีรถยนต์สปอร์มุ่ยบันชุบมกบังให้บกรถยนต์ระบานิ้งเนียงชนบลบันยีท้าบันโต๊ะมกบรอจิจรานเนี่ยบันมกวิตอบเลือรูปเนียงอันยัตโตไดน์สมดอรบอประเทศออสเตรเลียนิเจธาเนวีรูซีมุยได้บานจวบนกนงไดน์ตึกเกาะองตะติกดอกกระตั้งปิดทางไอองเกียจิตตัวตัวบ้านกาสังครูไฮขนงคณะปีไดน์เนวีบอมไบตึกเกาะจันชมูเนียตึกเกาะมกดอลการเตจิตอันยัตโตไดน์สมดอรบอออสเตรเลียได้จินเนี่ยสำหรับสำรวจการช่วยสังครูนี้นิเจธาเนื้อตะกอหนึ่งมกดอลนิเบียรุซีอัมวีอาคาเดมิกโซกาลาสกี้เนื้อหลังยึดไงสองนี้นิเวียบอมไบตะกอปีเทียดกอกลมปงแต่บักชุบตื้อตินุได้นิเวียรุซีได้มีดักมนุษย์จัดสปรัมเนี่ยนู้มีนกรมเนื้อวักเนื้อวิจิซาหนึ่งเนื้อเตสิจอบันจวบก้อนนตินุเนื้อไปได้พิจุตะกอบันบอกบอกดอมตะกอหมกปอดจุ่มวิ่งนิเวียให้กอปอดจุ่มวิ่งលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីកម្មករច្រើនម៉ឺននាក់ធ្វើបាតុកម្មទាមទារដំឡើងប្រាក់ខែនៅទូទាំងប្រទេសសេចក្តីសង្ឃឹមរបស់ក្រុមអ្នកវិភាគថានឹងអាចមានការបោះឆ្នោតឡើងវិញអង្គការអូតង់មានកំណត់នឹងបញ្ឈប់បេសកកម្មប្រយុទ្ធនៅក្នុងប្រទេសអាហ្វហ្គានីស្ថានមិនឲ្យហួសពីដំណាច់ឆ្នាំ2014នៅក្នុងការផ្សាយ30នាទីចុងក្រោយសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីការព្រួយបារម្ភរបស់ក្រុមជនជាតិដើមភាគតិចខ្លាចបាត់បង់វប្បធម៌និងប្រពៃណីរបស់ខ្លួនក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបោះឆ្នោតបង្កើនចំនួនកងកម្លាំងថែរក្សាសន្តិភាពរបស់ខ្លួននៅក្នុងប្រទេសស៊ូដង់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កម្មករកាន់តែច្រើនឡើងបានងើបឡើងធ្វើបាតុកម្មនិងកោតកម្មដើម្បីទាមទារដំឡើងប្រាក់ខែនៅទូទាំងប្រទេសកម្ពុជាប៉ុន្តែការចរចារវាងសហជីពកម្មករជាមួយក្រសួងការងារនៅរុស្ស៊ីនេះមិនទាន់បានឈានដល់ការព្រមព្រៀងដំឡើងប្រាក់ខែតាមការស្នើសុំឲ្យដល់160ដុល្លារនោះទេលោកគង់ស្ថានរដ្ឋនៃ VOA រាយការណ៍ពីទីក្រុងភ្នំពេញមកថាកម្មកររោងចក្រក្រុងនឹងធ្វើបាតុកម្មបន្តទៀតនៅថ្ងៃសៅរ៍ស្អែកនេះរលកនៃកម្មកររោងចក្រជាច្រើនម៉ឺននាក់បានចេញធ្វើបាតុកម្មនៅថ្ងៃសុក្រនេះនៅក្នុងប្រទេសកម្ពុជាដើម្បីទាមទារការដំឡើងប្រាក់ខែគោលឲ្យដល់160ដុល្លារអាមេរិកក្នុងមួយខែមន្ត្រីអង្គការសង្គមស៊ីវិលបានប្រមាណថាកម្មករធ្វើបាតកម្មនិងកោតកម្មកើនដល់40ម៉ឺននាក់នៅថ្ងៃនេះនៅទូទាំងប្រទេសកម្ពុជាបាតកម្មរបស់កម្មករធ្វើឡើងស្របពេលដែលគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកឹមសុខាបានដឹកនាំបាតកម្មនៅក្នុងទីក្រុងភ្នំពេញឈានដល់ថ្ងៃទី12ហើយចាប់តាំងពីព្រឹកព្រលឹមក្រុមកម្មករបានធ្វើកោតកម្មនៅតាមរោងចក្ររបស់ខ្លួនហើយបានចុះដើរតាមដងផ្លូវឆ្ពោះមកកាន់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឈ្មោះទៅកាន់ទីលានប្រជាធិបតេយ្យដើម្បីចូលរួមបាតកម្មជាមួយគណៈបច្ចុប្បន្នគឺគណៈបក្សសង្គ្រោះជាតិដោយឡែកនៅឯតំបន់សេដ្ឋកិច្ចពិសេសសង្កាត់កំបូលលើផ្លូវជាតិលេខ4ជាទីក្រុងភ្នំពេញ
កម្មករបានធ្វើបាតុកម្មនៅនឹងកន្លែងហើយបានធ្វើឲ្យមានការប៉ះទង្គិចគ្នាមួយឈុតជាមួយនឹងកងកម្លាំងរាជអាវុធហត្ថកម្មករយ៉ាងហោចណាស់ចំនួន5នាក់បានរងរបួសហើយពួកគេបានបាត់ផ្លូវជាលេខ4មុននឹងបើកឡើងវិញនៅវេលាម៉ោង 7:05 ល្ងាចនេះកម្មករចំនួន3នាក់ត្រូវចាប់ខ្លួននៅក្នុងការប៉ះទង្គិចនេះហើយក្រោយមកត្រូវដោះលែងមកវិញកញ្ញាមានវណ្ណាកម្មការិនីមកពីរោងចក្រមួយនៅក្នុងសង្កាត់ចោមចៅខណ្ឌពូសែនជ័យនាងដើរជាមួយនឹងក្រុមកម្មកររាប់ពាន់នាក់នៅលើផ្លូវសហព័ន្ធរុស្ស៊ីខ្លះក្រវីស្លឹកឈើខ្លះស្រែកទៅក្រសួងកាងារទៀមទៀបខែ160ខ្ញុំចាក់ច្រើនណាពូពីបីទៀបងមិនចាក់ខាងមកមកទៅពួកខ្ញុំចាក់ទាំងអស់ខាង32ខាង31ខាង33ហើយនៅហងចាក់នានាហងចាក់គេទៀតច្រើននេះទៀតតែខ្ញុំព្រះសាមគ្គីនេះពួកខ្ញុំចាក់ណាហើយយើងតាមតាមពូទាំងអស់គ្នាមកគឺចង់បញ្ជាក់ឲ្យគេឃើញថាយើងជាកម្មករប្រកាសប្រាក់ខែ160ដុល្លារមែននៅលើផ្លូវវែងស្រេងខណ្ឌមានជ័យអេសវិញកម្មករក៏នាំគ្នាដើរជាក្រុមធំធំដើម្បីប្រមូលផ្ដុំគ្នាធ្វើបាតកម្មជាមួយនឹងកម្មករដទៃទៀតនៅតាមបណ្ដោយផ្លូវវែងស្រេងគឺជាតំបន់រោងចក្រយ៉ាងធំបំផុតនៅក្នុងរាជធានីភ្នំពេញមកពួកចាក់ពួកចាក់ចម្រោះមកណាពូនាំគ្នាទៅណានាំគ្នាទៅទីលានទៅកន្លែងក្រសួងអីចឹងទៅទៀមទៀបកែ160ក្រុមតែអាចជាបានទេសង្ឃឹមថាអាចបានមកទៅបាទពួកខ្ញុំសហការគ្នាទៅគ្នាបានកម្មករបានប្រមូលផ្ដុំគ្នាជាច្រើនពាន់នាក់នៅពីមុខក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏ប៉ុន្តែចំនួនកម្មករបានចុះថយមកវិញនៅពេលដែលកម្មករដទៃទៀតបានធ្វើដំណើរទៅចូលរួមបាតកម្មនៅទីលានប្រជាធិបតេយ្យជាមួយគណៈបកសង្គ្រោះជាតិកញ្ញាឈៀងធីតាគឺជាអ្នកដឹកនាំកម្មករម្នាក់មកពីរោងចក្រគិនតាយនៅតាមបណ្ដោយផ្លូវជាតិលេខ2ខណ្ឌមានជ័យនាងកំពុងតែអង្គុយនៅពីមុខក្រសួងកាងារសូមបាយតហូបក៏ហូបអត់ស្អែតដែរហូបតែជាមួយពងទាញឹកមួយដឹកត្រីហ្នឹងហើយនឹងលីហាជ្រក់សំឡមកជូរតាគួនអីហ្នឹងអាស្បីអាលួយអាលួយហ្នឹងអាហ្នឹងកម្មកោនៅស្រុកខ្មែរចាំបានទៀតកម្មកោអ្នកអស់គ្នារោងចក្របណ្ដារោងចក្រទាំងអស់ទូទាំងប្រទេសគឺគាត់មកចូលរួមទៀមទាបាតកម្មនៅថ្ងៃនេះនៅមុខក្រសួងកាងារនេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកស្រីមួសុខហួរបានបង្ហាញវត្តមាននៅក្នុងចំណោមបតកោនៅពីមុខក្រសួងការងារការងារដែលខ្ញុំធ្វើជានេះគឺជាការងារសំរម្យតែធ្វើណាស់ក៏ប៉ុន្តែអ្នកដឹកនាំទេដែលមិនអត់តម្លៃដល់ខ្លួនខ្លួនដំណើរគ្នានឹងការធ្វើបតកម្មរបស់ក្រុមកម្មកររោងចក្រក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបើកកិច្ចប្រជុំជាមួយក្រុមសហជីពកម្មករនៅរុស្ស៊ីថ្ងៃសុក្រនេះដែរក៏ប៉ុន្តែកិច្ចប្រជុំរយៈពេលជាង2ម៉ោងដែលមិនមានភាគីថៃកែរោងចក្រចូលរួមមិនបានឈានទៅដល់កិច្ចព្រមព្រៀងដំឡើងប្រាក់ឈ្នួលកម្មករនោះទេលោកអាត់ធុនប្រធានសហព័ន្ធសហជីពស៊ីខាវឌូមានប្រសាសន៍ថាកិច្ចប្រជុំនឹងធ្វើបន្តទៀតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដោយរដ្ឋមន្ត្រីក្រសួងការងារបានយកសំណើដំឡើងប្រាក់ខែទៅដល់កម្មករចំនួន160ដុល្លារអាមេរិកក្នុងមួយខែនោះទៅដាក់ជូនក្រុមនិយោជកបងប្អូនក៏គាត់ទទួលសំណើហ្នឹងហើយពេលទទួលសំណើហើយគឺណាត់ឲ្យមានការជួបជាមួយនឹងសមាគមនិយោជកហ្នឹងនៅថ្ងៃច័ន្ទទី30ម៉ោង9ព្រឹកដើម្បីជជែកគ្នាបន្តឡើងវិញនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយនៅល្ងាចនេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានស្នើឲ្យកម្មកររោងចក្រចូលបំពេញការងារដោយធម្មតាឡើងវិញនឹងស្នើឲ្យបញ្ឈប់ការធ្វើកោតកម្មនិងបាតុកម្មក៏ប៉ុន្តែលោកអាត់ធុនអះអាងថាកម្មករនឹងមិនបញ្ឈប់ការតវ៉ាទេលកឹកណាមិនទាន់មានការយល់ព្រមដំឡើងប្រាក់ខែដល់ពួកគេយោងតាមលោកមឿនដុល្លារប្រធានកម្មវិធីសិទ្ធិការងាររបស់មជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍មានកម្មករប្រមាណ175រោងចក្របានធ្វើកោតកម្មនិងបាតុកម្មនៅទូទាំងប្រទេសកម្ពុជានៅថ្ងៃនេះហើយបើតាមការប៉ាន់ប្រមាណមានកម្មករចន្លោះពី35ទៅ40ម៉ឺននាក់បានចូលរួមនៅក្នុងចលនាសង្គមនេះនៅថ្ងៃនេះដែរលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានដឹកនាំបាតុកម្មនៅក្នុងរាជធានីភ្នំពេញឈានទៅដល់ថ្ងៃទី12ហើយលោកសំរងស៊ីស្នើឲ្យកម្មករបន្តធ្វើការតវ៉ាតទៅទៀតបើសិនជាថៅកែរោងចក្រមិនព្រមដំឡើងប្រាក់ខែឲ្យពួកគេរហូតដល់160ដុល្លារនោះទេពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA
ួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំសូមជម្រាបលោកអ្នកថាក្រៅពីផ្សព្វផ្សាយព័ត៌មានអំពីប្រទេសកម្ពុជាជាអត្ថបទនិងសំឡេងលោកអ្នកថែមទាំងអាចទទួលព័ត៌មានជារូបភាពវីដេអូផងដែរសូមលោកអ្នកចូលទៅកាន់ youtube.com/voakhmerservice ដើម្បីបើកមើលព័ត៌មានជាវីដេអូថ្មីៗដែលរួមមានបទសម្ភាសន៍បទយកានិងព័ត៌មានផ្សេងៗទាក់ទងនឹងប្រទេសកម្ពុជានិងពលរដ្ឋអាមេរិកដើមកំណើតខ្មែរជាថ្មីម្ដងទៀតអាសយដ្ឋាននោះគឺ youtube.com/voakhmerservice សូមអរគុណលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្រុមអ្នកវិភាគបង្ហាញនីតិវិធីខ្លះដែលអាចធ្វើឲ្យមានការបោះឆ្នោតឡើងវិញបាននៅក្នុងប្រទេសកម្ពុជាទោះបីជាក្រុមមន្ត្រីគណៈបកប្រជាជនកម្ពុជារួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាជារឿងមិនអាចធ្វើទៅរួចក៏ដោយលោកសុកខេមរានៃ VOA ជួនសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonទោះបីជាមេដឹកនាំគណៈបកគ្រប់គ្រងប្រទេសរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាលោកនឹងមិនចុះចេញពីអំណាចហើយនឹងមិនអាចធ្វើការបោះឆ្នោតមុនការកំណត់បានមែនតែអ្នកវិភាគឯករាជ្យនិងអ្នកជំនាញនៅក្នុងប្រទេសកម្ពុជាខ្លះយល់ថាការបោះឆ្នោតអាចធ្វើឡើងវិញបានដោយសារតែភាគីម្ខាងមិនទទួលស្គាល់លទ្ធផលបោះឆ្នោតថ្ងៃទី28ខែកក្កដាថាជាលទ្ធផលត្រឹមត្រូវហើយមិនទទួលស្គាល់រដ្ឋសភានិងរដ្ឋាភិបាលថ្មីដែលកើតឡើងក្រោយការបោះឆ្នោតដែលគណៈបកជំទាស់ចាត់ទុកថាមានការកេងបន្លំនិងមានភាពមិនប្រក្រតីដ៏ធ្ងន់ធ្ងរនោះលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគឯករាជ្យម្នាក់នៅក្នុងប្រទេសកម្ពុជាបានអះអាងថាការមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនិងសភាមិនស្របច្បាប់ជាមូលដ្ឋាននៃការដែលអាចបោះឆ្នោតបានឡើងវិញគឺអាចទៅរួចដោយសារថាការបោះឆ្នោតគឺមានភាពមិនប្រក្រតីច្រើនហើយការបោះឆ្នោតគឺជាមូលដ្ឋាននៃតែរដ្ឋាភិបាលអាណត្តិនេះបាទហើយគឺបោះឆ្នោតតែអត់បានត្រឹមត្រូវរដ្ឋាភិបាលឯកការចេញពីការបោះឆ្នោតគឺអត់ត្រឹមត្រូវតែអត់ស្របច្បាប់ដូច្នេះក្នុងច្បាប់ដែលប្រសិនជាយើងយកការភាពមិនប្រក្រតីនេះទៅធ្ងន់ធ្ងរនឹងគឺអត់ទទួលយកបានដូច្នេះគឺរដ្ឋាភិបាលនេះគឺអត់មានទេទោះជាបកាយក្រៅព្រោះវាខុសច្បាប់លោកឡៅម៉ុងហៃបានបន្ថែមថាគេមិនចាំបាច់រំលាយសភាទេពីព្រោះសភាកើតចេញមិនត្រឹមត្រូវតាមច្បាប់ហាក់ដូចជាអត់មានសភាដែរលោកថ្លែងថាអ្នកដឹកនាំនៅក្នុងប្រទេសប្រកាន់ប្រជាធិបតេយ្យត្រូវស្វែងរកតុលាការរាជដើម្បីកាត់សេចក្តីនៅពេលមានការតវ៉ាមានការមិនសុខចិត្តនៅក្នុងបញ្ហានយោបាយនិងលទ្ធផលឆ្នោតមានន័យថាទៅជួបប្រជារាជតើដែលខាងណាដែលត្រូវខាងណាខុសបាទអញ្ចឹងអានោះគឺទៅរឿងដែលតុលាការរាជគឺបែបផែនជាការបោះឆ្នោតនឹងឯងដែរថ្លែងប្រាប់ក្រុមអ្នកយកព័ត៌មាននៅក្នុងរដ្ឋសភាកាលពីសប្តាហ៍កន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាលោកមិនចុះចេញពីមុខតំណែងទេហើយមិនអាចមានការបោះឆ្នោតមុនអាណត្តិដែរតាមច្បាប់ប្រទេសកម្ពុជាខ្ញុំឡើងតាមរដ្ឋធម្មនុញ្ញខ្ញុំចុះក៏ចុះតាមរដ្ឋធម្មនុញ្ញអញ្ចឹងសូមបញ្ជាក់ឲ្យហើយគ្មានការបោះឆ្នោតឡើងវិញព្រោះគ្មានអ្នករំលាយសភាហើយក៏គ្មានយន្តការណាកំណត់អំពីការបោះឆ្នោតមុនអាណត្តិនោះទេដោយឡែកលោកបណ្ឌិតពុទ្ធិហង្សនាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោតមួយឈ្មោះ Netflix បានអះអាងថាការបោះឆ្នោតអាចធ្វើបានឬមិនបានគឺពឹងទៅលើមេដឹកនាំគណៈបកនយោបាយទាំងពីរច្បាប់កើតបានលើប្រតិសភាអនុម័តប៉ុន្តែបើសិនជាកំណត់តម្លៃថាសភាឯកបកគឺជាសភាស្របច្បាប់ហើយសភានោះអាចនឹងធ្វើកែអីក៏បានដែរប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាទស្សនវិជ្ជានយោបាយជាបញ្ហាធំជាងច្បាប់ទៅទៀតផងលោកបានថ្លែងថាឆន្ទៈនយោបាយរបស់មេដឹកនាំនៃកម្លាំងនយោបាយទាំងពីរគឺជាការសំខាន់ហើយឲ្យតែគណៈបកទី2នឹងគាត់ចង់ធ្វើអីក៏ព្រមគ្នានេះគឺប្រកបជាធ្វើបានដែរមានស្អីធំជាងគាត់ទាំងពីរទេប៉ុន្តែថាគណៈបកនយោបាយ
ដែលចង់លេងល្បែងនយោបាយមួយគ្នាគឺតែងតែប្រើប្រាស់ច្បាប់ប្រើនីតិវិធីឬក៏ប្រើប្រាស់កងកម្លាំងផ្សេងៗដើម្បីចាញ់ចាល់គ្នាទៅវិញទៅមកប៉ុន្តែលទ្ធផលចុងក្រោយគឺការរងទុក្ខគឺប្រជាពលរដ្ឋទៅវិញទេគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកឹមសុខាបានអះអាងថាខ្លួនជាអ្នកឈ្នះការបោះឆ្នោតដល់ទៅ63អាសនៈនៅក្នុងចំណោម123អាសនៈសរុបនៅក្នុងរដ្ឋសភាដែលអាចបង្កើតរដ្ឋាភិបាលម្នាក់ឯងបានក៏ប៉ុន្តែដោយសារការកេងបន្លំនិងភាពមិនប្រក្រតីគណៈបកនេះបានអះអាងថាធ្វើឲ្យមានការប្រែប្រួលលទ្ធផលឆ្នោតគណៈបកជំទាស់បានធ្វើបាតកម្មតវ៉ាសុំឲ្យមានការបោះឆ្នោតឡើងវិញដោយមានការរៀបចំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជោបដោយឯករាជ្យនិងសូមឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីមុខតំណែងលោកហ៊ុនសែនបានចោទសួរទៅវិញថាតើលោកខុសអ្វីហើយបានបន្ថែមសេចក្តីថាការចង់ឲ្យលោកចាក់ចេញពីមុខតំណែងមិនមែនជាការចង់បានរបស់អ្នកគ្រប់គ្រងលោកនិងសមាជិកគណៈបកប្រជាជនកម្ពុជាទេលោកគម្រាមថាការអត់ធ្មត់របស់រដ្ឋាភិបាលលោកគឺមានកម្រិតដោយបញ្ជាក់ថាបាតកម្មខុសច្បាប់ឬក៏ការប៉ុនប៉ងបិទផ្លូវជាតិអាចនឹងទទួលវិធានការផ្លូវច្បាប់បាតកម្មតវ៉ារហូតមកទល់ពេលនេះនៃក្រមជំទាស់ដែលមានការទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់កាប់អំណាច3ទសវត្សរ៍ហើយនឹងទាមទារឲ្យមានការបោះឆ្នោតឡើងវិញនេះគឺកើតឡើងក្រោយពេលដែលគណៈបកជំទាស់ចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាដែលត្រូវកោជបប្រកាសថាឈ្នះអាសនៈចំនួន68នោះមិនអនុញ្ញាតឲ្យមានការស៊ើបអង្កេតលទ្ធផលឆ្នោតដោយស្ថាប័នឯករាជ្យតាមច្បាប់រដ្ឋធម្មនុញ្ញប្រទេសកម្ពុជាដែលចែងថាសភាមានសុពលភាពតាមច្បាប់លុះត្រាតែមានសមាជិកចំនួន120យ៉ាងតិចនៅក្នុងចំណោម123អាសនៈសរុបដោយឡែកប្រទេសកម្ពុជាប្រកាន់របបសេរីនិយមពហុបកឬមានបកច្រើនក៏ប៉ុន្តែបច្ចុប្បន្នសមាជិកសភា55រូបរបស់គណៈបកជំទាស់ធ្វើពហិការមិនចូលរួមប្រជុំទេការមិនចូលរួមប្រជុំសភារបស់គណៈបកជំទាស់ដូច្នេះបានធ្វើឲ្យសភាមិនគ្រប់ចំនួនសមាជិកផងនិងជាសភាឯកបកដែលមិនស្របនឹងរដ្ឋធម្មនុញ្ញផងរីកាពីរដ្ឋធានី Washington ខ្ញុំសុខខេមរៈ VOA អស់លោកអ្នកស្ដាប់ជាទីមេត្រី VOA មានដំណឹងពិសេសជម្រាបជូនលោកអ្នកឥឡូវនេះលោកអ្នកអាច download VOA Khmer app បាននៅក្នុងទូរស័ព្ទ smartphone Android ដូចជា Samsung Galaxy ជាដើមដោយមិនគិតថ្លៃជាដំបូងសូមលោកអ្នកបើក app ហើយរក Play Store ចុចលើសញ្ញា search បន្ទាប់មកសូមលោកអ្នកវាយពាក្យ VOA Khmer នោះលោកអ្នកនឹងឃើញ app មួយចំនួនដែលមានឈ្មោះ VOA ក៏ប៉ុន្តែសូមលោកអ្នករកមើល app ដែលមានពាក្យ VOA News VOA Voice of America បន្ទាប់មកសូមលោកអ្នកចុចលើពាក្យ Install ហើយចុចលើពាក្យ Accept ក្រោយពី Install ចប់សព្វគ្រប់ហើយសូមលោកអ្នកចុចលើពាក្យ Open ហើយរកមើលពាក្យ VOA ខ្មែរចុចលើពាក្យនោះនឹងទីបញ្ចប់សូមចុចលើពាក្យយល់ព្រមជាការស្រេចសូមបញ្ជាក់ថា app នេះគឺមិនគិតថ្លៃទេតាមរយៈការ download app VOA ខ្មែរនេះលោកអ្នកអាចអានព័ត៌មានថ្មីៗជាភាសាខ្មែរស្ដាប់កម្មវិធីផ្សាយរបស់ VOA និងមើលវីដេអូថ្មីៗរបស់ VOA ខ្មែរលោកប្រធានាធិបតីអាហ្វហ្គានីស្ថានហាមីតខាសៃនៅតែបន្តការពារសេចក្តីសម្រេចចិត្តរបស់លោកក្នុងការពន្យាពេលការចុះហត្ថលេខាលើកតិកាសញ្ញាសន្តិសុខសំខាន់មួយដែលអនុញ្ញាតឲ្យក្រុមទាហានបរទេសធ្វើប្រតិបត្តិការក្នុងប្រទេសអាហ្វហ្គានីស្ថាននៅឆ្នាំក្រោយគឺឆ្នាំ2014ក្រុមអ្នករិះគន់និងក្រុមអ្នកធ្វើវិភាគនិយាយថាលោកខាសៃមានហេតុផលមួយចំនួនក្នុងការពន្យាពេលកិច្ចព្រមព្រៀងនេះក៏ប៉ុន្តែកិច្ចព្រមព្រៀងនេះមានផលប៉ះពាល់ខ្លាំងដែលនាំឲ្យមនុស្សច្រើនអ្នកមានជំនឿថាវានឹងត្រូវចុះហត្ថលេខាលោក Ayush Gul រាយការណ៍ពីទីក្រុង Islamabad លោកឈឹមសមេតសំជួលសេចក្តីប្រែសម្រួលអង្គការអូតង់មានកំណត់និងបញ្ឈប់បេសកកម្មប្រយុទ្ធបច្ចុប្បន្នរបស់ផងខ្លួនក្នុងប្រទេសអាហ្វហ្គានីស្ថានមិនឲ្យហួសពីដំណាច់ឆ្នាំ2014ទេពួកមន្ត្រីសហរដ្ឋអាមេរិកបាននិយាយទទូចថាពួកគេត
ត្រូវតែមានកតិកាសញ្ញាសន្តិសុខដោយគ្មានការពន្យាពេលដើម្បីបន្តកិច្ចប្រតិបត្តិការប្រឆាំងនឹងភេរវកម្មនិងអនុញ្ញាតឲ្យមានវត្តមានយោធាអាមេរិកខ្លះដើម្បីវឹកវើនិងផ្ដល់ការណែនាំដល់កងកម្លាំងរដ្ឋាភិបាលអាហ្វហ្គានីស្ថាននៅក្រោយឆ្នាំ2014កាលពីខែមុនមហាសន្និបាតប្រពៃណីអាហ្វហ្គានីស្ថានមួយដែលគេស្គាល់ថាលោយ៉ាជេហ្កាបានសុំឲ្យប្រធានាធិបតីហាមីតកាសៃចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីក៏ប៉ុន្តែលោកបាននិយាយថាលោកនឹងចុះហត្ថលេខាប្រសិនបើការទៀមទាត់ខ្លះបានទទួលការយល់ព្រមថ្លែងនៅក្នុងប្រទេសឥណ្ឌាកាលពីសប្តាហ៍មុនប្រធានាធិបតីកាសៃបាននិយាយថារដ្ឋាភិបាលក្រុង Washington ត្រូវបញ្ឈប់ការឆ្មក់វាយប្រហារលើផ្ទះប្រជារាស្ត្រអាហ្វហ្គានីស្ថានបញ្ឈប់ការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងលើកទឹកចិត្តពួកតាលីបាន់ឲ្យបើកធ្វើកិច្ចចរចាសន្តិភាពជាមួយរដ្ឋាភិបាលលោក Now if it is done before the elections I will go ahead and allow it នៅពេលនេះប្រសិនបើការទៀមទាត់ទាំងនេះបានសម្រេចនៅមុនការបោះឆ្នោតនៅថ្ងៃទី5ខែមេសាខ្ញុំនឹងអនុញ្ញាតឲ្យមានការចុះហត្ថលេខាលើកតិកាសញ្ញានេះបើគ្មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះមុនការបោះឆ្នោតទេប្រធាននាយកប្រទេសអាហ្គានីស្ថានថ្មីគួរមានការទទួលខុសត្រូវហើយចុះហត្ថលេខាលើកតិកាសញ្ញានេះដូច្នេះវាមិនតាក់ទងជាមួយនឹងពេលវេលាវាតាក់ទិននឹងសកម្មភាពលោកកាសៃបានបដិសេធការព្រមានរបស់សហរដ្ឋអាមេរិកថាជាការអនុវត្តនយោបាយប្រកបដោយគ្រោះថ្នាក់សហរដ្ឋអាមេរិកបានព្រមានថាការពន្យាពេលការចុះហត្ថលេខាលើកតិកាសញ្ញានេះក្នុងរយៈពេលយូរអាចនាំឲ្យមានការដកកងកម្លាំងរបស់ខ្លួនទាំងស្រុងចេញពីអាហ្វហ្គានីស្ថានពួកអ្នកនយោបាយពួកអ្នកតំណាងសង្គមស៊ីវិលនិងសហគមន៍ជំនួយរបស់ប្រទេសអាហ្វហ្គានីស្ថានបានសុំដល់ប្រធានាធិបតីឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះពួកគេនិយាយថាការរារែករបស់លូកាសៃបានបណ្ដាលឲ្យមានភាពមិនទៀងទាត់និងការច្របូកច្របល់នៅទូទាំងប្រទេសជនជាតិអាហ្វហ្គានីស្ថានច្រើនអ្នកដោយមានរួមចូលទាំងលោកខាលីតប៉ាស្ទូនសមាជិកសភាផងដែរបាននិយាយស្មានអំពីហេតុផលរបស់ប្រធានាធិបតីក្នុងការមិនទាន់ចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះដែលមនុស្សមានវ័យប្រហែលនឹងលោកនិងពួកសម្ព័ន្ធមិត្តច្រើនអ្នករបស់លោកបានគាំទ្រIt looks like he is trying to achieve some credit from the people. វាហាក់ដូចជាលោកខាសៃខិតខំព្យាយាមធ្វើឲ្យសម្រេចកិត្តិយសខ្លះពីប្រជារាស្ត្រដូចជាឲ្យគេឃើញថាលោកជាអ្នកស្រឡាញ់ជាតិណាស់ថាលោកគិតគូរដល់ប្រទេសអាហ្គានីស្ថានថាលោកគិតគូរអំពីអនាគតនៃប្រទេសអាហ្គានីស្ថានហើយលោកមិនចង់បង្ហាញឲ្យគេឃើញថាលោកជាអាយ៉ងរបស់មហាអំណាចបរទេសទេម្យ៉ាងវិញទៀតមនុស្សខ្លះបាននិយាយថាលោកប្រហែលជាមានសេចក្តីត្រូវការផ្ទាល់ខ្លួនខ្លះមានការទៀមទាផ្ទាល់ខ្លួនខ្លះតែលោកប្រហែលជាសុំពីភាគីសហរដ្ឋអាមេរិកពួកអ្នកនយោបាយប្រឆាំងដូចជាលោកហ៊ូម៉ាយុនឆាអាសេហ្វីជាដាមនិយាយថាការរុញរារបស់ប្រធានាធិបតីកាសៃក្នុងការគោរពដល់សេចក្តីសម្រេចចិត្តរបស់មហាសន្និបាតលោកយ៉ាជេហ្កាជាការមិនធ្លាប់មានពីពេលមុនទេក្នុងប្រវត្តិសាស្ត្រជាតិMaybe seeking some personal advantages because a huge majority of the Afghans Lok Khazai ប្រហែលជាស្វាស្វែងឲ្យមានការមានព្រៀបផ្ទាល់ខ្លួនខ្លះពីប្រុសប្រជារាស្ត្រអាហ្គានីស្ថានច្រើនអ្នកហើយពួកបេក្ខជនប្រធានាធិបតីស្ទឹងតែគ្រប់គ្នាចង់ឲ្យមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះទោះណាជាលោកប្រធានាធិបតីកាសៃបានបដិញ្ញាច្រើនដងថាលោកស្ថិតនៅអព្យាក្រឹតនៅក្នុងការបោះឆ្នោតក្នុងខែមេសាក៏ដោយក៏ពួកប្រឆាំងខាងនយោបាយនឹងពួកអ្នកជំនាញការឯករាជ្យព្រួយបារម្ភថាដោយពន្យាពេលកិច្ចព្រមព្រៀងនេះលោកកាសៃប្រហែលធ្វើការគៀបសង្កត់ឲ្យរដ្ឋាភិបាលក្រុង Washington គាំទ្រដល់បេក្ខជនប្រធានាធិបតីសំណប់របស់លោកលោកកាយុំកាសៃប្អូនប្រុសលោកហាមីតកាសៃនិងសហការីជិតស្និទ្ធរបស់លោកគឺលោកអតីតរដ្ឋមន្ត្រីការបរទេសហ្សាល់ម៉ៃរ៉ាស៊ូលស្ថិតក្នុងចំណោមពួកបេក្ខជនប្រធានាធិបតីដែលមានការគាំទ្រច្រើនពួកអ្នកមានការសង្ស័យដូចជាលោកសាអ៊ីតអាហ្សាំអ្នកធ្វើអត្ថាធិប្បាយនយោបាយមានមូលដ្ឋាននៅក្នុងទីក្រុងកាប៊ូលនិយាយថាប្រធានាធិបតីកំពុងកាន់តំណែងរូបនេះមិនទំនងជានៅអព្យាក្រឹតទេ He has explicitly said that he might support someone as a person as an individual as a លោកខាសៃបាននិយាយច្បាស់លាស់ថាលោកប្រហែលជាគាំទ្រនរណាម្នាក់ក្នុងឋានៈជាមនុស្សមួយរូប
ក្នុងឋានៈជាបុគ្គលម្នាក់ក្នុងឋានៈជាពលរដ្ឋម្នាក់របស់ប្រទេសនេះដូច្នេះខ្ញុំយល់ថាលោកប្រកាសជាដឹងត្រូវត្រង់នៅណាម្នាក់ហើយលោកចង់ឲ្យមានមតិខ្លាំងមួយនៅក្នុងរដ្ឋបាលខាងមុខនេះពីព្រោះលោកមិនចង់ឲ្យគេឃើញលោកតែជាអតីតប្រធានាធិបតីម្នាក់ប៉ុណ្ណោះដែលគ្មានឥទ្ធិពលជាពិសេសណាមួយក្នុងការធ្វើក្តីសម្រេចចិត្តដែលនឹងមានធ្វើក្នុងរយៈពេល5ទៅ10ឆ្នាំខាងមុខនេះទេពួកអ្នកនយោបាយនិងពួកអ្នកធ្វើអត្ថាធិប្បាយឯករាជ្យនិយាយថាជាការពិបាកនឹងរកឃើញនរណាម្នាក់ក្នុងប្រទេសអាហ្វហ្គានីស្ថានដែលមានជំនឿថាប្រធានាធិបតីរបស់ពួកគេនឹងប្រកាន់គោលជំហរនេះបានយូរតទៅទៀតក៏ប៉ុន្តែពួកគេនិយាយថាដោយពន្យាពេលដំណើរការនេះតទៅទៀតលោកកាសៃមានជោគជ័យក្នុងការរក្សាទុកខ្លួនលោកជាបុគ្គលសំខាន់ម្នាក់នៃការជជែកដេញដោលគ្នាអំពីអនាគតរបស់ប្រទេសដែលជាមុខនីតិមួយលោកបានបំពេញជាយូរមកហើយអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយ30នាទីជាបន្តទៅទៀតនេះយើងខ្ញុំនឹងជូនព័ត៌មានអន្តរជាតិលើកទី2និងសេចក្តីរាយការណ៍អំពីការព្រួយបារម្ភរបស់ក្រុមជនជាតិដើមភាគតិចខ្លាចបាត់បង់វប្បធម៌និងប្រពៃណីរបស់ខ្លួនបើសិនអត់បង្កើតក៏បាត់បង់ហើយប្រពៃណីវប្បធម៌ជនជាតិពីដើមគេបង្កើតសហគមន៍ខ្លាចគេនៅអាចំនួនក្រោយខ្លាចគេភ្លេចគេអត់ចេះអត់ចេះត្បាញអត់ចេះអីដូចផាដូចស្អីទាំងអស់ណាបន្ទាប់មកទៀតយើងខ្ញុំមានសេចក្តីរាយការណ៍អំពីក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបោះឆ្នោតបង្កើនចំនួនកងកម្លាំងថែរក្សាសន្តិភាពរបស់ខ្លួននៅប្រទេសស៊ូដង់លំដាប់តទៅនេះលោកម៉ែនកំសែងសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅយប់នេះមេតបថៃអំពាវនាវឲ្យមានការអត់ធ្មត់ហើយមិនបដិសេធពីលទ្ធភាពនៃការធ្វើរដ្ឋប្រហារក្របបែកផ្ទុះសម្រាប់មនុស្សអស់7នាក់នៅហាងតៃក្នុងក្រុងមូកាឌីស៊ូទីហ៊ាន NATO 3នាក់បានស្លាប់ក្នុងការផ្ទុះនៅប្រទេសអាហ្វហ្គានីស្ថានតទៅនេះលោកម៉ែនកំសែងសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកកំសែងចា៎បាទសូមអរគុណអ្នកស្រីនុចសារីតាមេតបប្រទេសថៃបានអំពាវនាវនៅថ្ងៃសុក្រនេះឲ្យភាគីទាំងពីរមានការអត់ធ្មត់ហើយមិនទាត់ចោលលទ្ធភាពនៃការធ្វើរដ្ឋប្រហារដោយក្រុមយោធាទេនៅពេលដែលក្រុមអ្នកសារព័ត៌មានចោទសួរថាតើក្រុមយោធានឹងធ្វើរដ្ឋប្រហារឬទេលោកនាយឧត្តមសេនីយ៍យោធាប្រយុទ្ធច័ន្ទអូចាបាននិយាយថាទ្វារសម្រាប់ការធ្វើរដ្ឋប្រហារមិនទាន់បើកហើយក៏មិនទាន់បិទដែរលោកបានបន្ថែមទៀតថាអ្វីៗអាចកើតមានគ្រប់ពេលលោកប្រយុទ្ធបាននិយាយចំច្រំដែលពីការស្នើសុំឲ្យឈប់អូសទាញកងយោធាមកកាន់ជើងភាគីណាមួយក្នុងទំនាស់ដ៏ជូរចត់នេះអបនយុរដ្ឋមន្ត្រីសូរ៉ាពងតូវិឆៃគុលបាននិយាយនៅថ្ងៃសុក្រនេះដែរថាលោកនឹងស្នើឲ្យកងយោធាមកជួយដើម្បីធានាឲ្យបេក្ខជនអាចចុះឈ្មោះបាននៅពេលដែលការបើកចុះឈ្មោះចាប់ផ្ដើមនៅថ្ងៃសៅរ៍ស្អែកនេះអត្ថាធិប្បាយនេះបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីមានការប៉ះទង្គិចគ្នារវាងអាជ្ញាធរប៉ូលីសនិងបាតុករប្រឆាំងរដ្ឋាភិបាលក្នុងទីក្រុងបាងកកដោយធ្វើឲ្យមន្ត្រីប៉ូលីសម្នាក់ស្លាប់និងរបួសជាច្រើនអ្នកផ្សេងទៀតនៅក្នុងសេចក្តីថ្លែងការណ៍តាមទូរទស្សន៍កាលពីថ្ងៃព្រហស្បតិ៍ឧបនាយករដ្ឋមន្ត្រីពុងទេពទេពកញ្ញានៃរដ្ឋាភិបាលចាំផ្ទះបានច្រានចោលសំណើរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យពន្យារពេលបោះឆ្នោតដែលគ្រោងនឹងធ្វើនៅខែកុម្ភៈហើយបញ្ជាក់ថាការបោះឆ្នោតជាតិនឹងដំណើរការទៅតាមផែនការការផ្ទុះមួយនៅឯហាងលក់តែឯជាទីក្រុងមូកាឌីស៊ូរបស់ប្រទេសសូម៉ាលីបានសម្លាប់មនុស្សអស់យ៉ាងហោចណាស់ចំនួន7នាក់ក្នុងនោះមានទីហានរដ្ឋាភិបាលចំនួន6នាក់ផងដែរសាស្ត្រាចារ្យបានប្រាប់ VOA ថាការផ្ទុះនោះអាចបណ្ដាលមកពីអ្នកដាក់គ្រាប់បែកអត្តឃាតឬដោយសារឧបករណ៍ផ្ទុះដែលគេបានដាក់បង្កាយនៅជិតហាងនោះដែលជាកន្លែងមួយសម្បូរទៅដោយទាហានសូម៉ាលីបណ្ដាញសារព័ត៌មាននានារាយការណ៍ថាមានមន្ត្រីយោធាជាន់ខ្ពស់ម្នាក់និងអង្គរក្សរបស់លោកជាច្រើនអ្នកបានស្លាប់ប៉ុន្តែគេនៅមិនទាន់ដឹងច្បាស់ថាតើគាត់ជាគោលដៅនៃការវាយប្រហារឬយ៉ាងណានោះទេនៅមិនទាន់មានក្រុមណាមួយប្រកាសទទួលខុសត្រូវចំពោះការផ្ទុះនៅឡើយទេប៉ុន្តែជាធម្មតា
គឺក្រុមសកម្មប្រយុទ្ធអាល់សាបាប់គឺជាអ្នកវាយប្រហារក្នុងពេលកន្លងមកក្នុងទីក្រុងមូកាឌីស៊ូក្រុមចម្រោះដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននិយាយថាក្របបែកអត្តឃាតនៅក្នុងរយន្តមួយបានសម្លាប់ទាហានរបស់ខ្លួនអស់3នាក់ដោយសារការផ្ទុះនៅក្នុងរដ្ឋធានីកងកម្លាំងជំនួយសន្តិសុខអន្តរជាតិមិនបានបង្ហាញអត្តសញ្ញាណជនរងគ្រោះដែលបានស្លាប់ក្នុងពេលដែលមានការវាយប្រហារមកលើក្បួនរថយន្តយោធាកាលពីថ្ងៃសុក្រក្នុងទីក្រុងកាប៊ុលនោះទេមន្ត្រីនានាបញ្ជាក់ថាមានជនស៊ីវិលចំនួន6នាក់ក៏ទទួលរងរបួសនៅក្នុងការផ្ទុះនោះដែរក្រុមតាលីបានបានប្រកាសទទួលខុសត្រូវចំពោះការបំផ្ទុះនោះដែលបានកើតមានឡើងក្នុងខណៈពេលដែលលោកប្រធានាធិបតីហាមីតកាសៃបានលើកឡើងលម្អិតពីកិច្ចព្រមព្រៀងដែលបានស្នើឡើងដើម្បីអនុញ្ញាតឲ្យកងកម្លាំងសហរដ្ឋអាមេរិកបន្តស្នាក់នៅក្នុងប្រទេសនេះរហូតដល់ហួសឆ្នាំ2014លោកប្រធានាធិបតីនិយាយថាលោកនឹងមិនចុះហត្ថលេខាលើកិច្ចព្រមព្រៀងនោះទេរហូតដល់ក្រោយពីការបោះឆ្នោតដែលគ្រោងនឹងធ្វើឡើងនៅខែមេសាក្រោយហើយលើកលែងតែសហរដ្ឋអាមេរិកយល់ព្រមតាមការទាមទារចង់បានផ្សេងៗទៀតជនជាតិអាហ្វហ្គានីស្ថានជាច្រើនព្រួយបារម្ភអំពីសន្តិសុខក្រោយពីឆ្នាំ2014ហើយបានទទូចឲ្យលោកប្រធានាធិបតីចុះហត្ថលេខាលើសន្ធិសញ្ញានោះអ្នកការទូតជាន់ខ្ពស់សហរដ្ឋអាមេរិកសម្ដែងការព្រួយបារម្ភជាថ្មីដែលរដ្ឋាភិបាលដែលគ្រប់គ្រងដោយកងយោធាបានពង្រីកការបង្ក្រាបលើក្រុមមូស្លីម Brotherhood កាលពីថ្ងៃប្រហ័សអាជ្ញាធរប៉ូលីសបានពាត់ចាប់សមាជិកក្រុមមូស្លីម Brotherhood បន្ទាប់ពីរដ្ឋាភិបាលបានប្រកាសថាក្រុមនេះជាអង្គការភេរវកម្មហើយប្រកាសការដាក់កំហិតថ្មីតឹងរ៉ឹងដល់អ្នកណាដែលគ្រប់គ្រងក្រុមនោះក្រុមសហគមន៍ជនជាតិដើមភាគតិចអះអាងថាវប្បធម៌ប្រពៃណីនិងរបៀបរបបរស់នៅបែបបុរាណរបស់ខ្លួនកំពុងបាត់បង់បន្តិចម្ដងបន្តិចម្ដងប៉ុន្មានឆ្នាំក្រោយនេះបញ្ហានេះបណ្ដាលមកពីការហូរចូលវប្បធម៌ជឿនលឿនពីមជ្ឈដ្ឋានខាងក្រៅនិងដោយសារការបាត់បង់ប្រៃឈើនិងដីសហគមន៍របស់ខ្លួនលោកខួនធីរ៉ានៃ VOA សូមជួនសេចក្តីពិស្ដារពីខេត្តរតនគិរីប្រាអីផាអប្រវាយអកលំឈៀងហើយចាតែទៅណាវិញអ្នកស្រីវិទូវិញកំពុងបញ្យល់ពីរបៀបត្បាញកន្សែងនិងសម្លៀកបំពាក់ប្រពៃណីជនជាតិតំពួនដល់កូនសិស្សហាត់ការម្នាក់នៅក្នុងមជ្ឈមណ្ឌលវប្បធម៌ជនជាតិតំពួនមួយក្នុងស្រុកជាឡាមខេត្តរតនគិរីមជ្ឈមណ្ឌលនេះជាផ្នែកមួយនៃការចូលរួមចំណែកថែរក្សាសម្លៀកបំពាក់ប្រពៃណីរបស់ជនជាតិតំពួនសម្លៀកបំពាក់ប្រពៃណីនេះដែលកំពុងត្រូវបានចំនួនស្ទើរតែទាំងស្រុងដែលសម្លៀកបំពាក់សម័យទំនើបដំណើរគ្នានឹងទំនៀមទម្លាប់ផ្សេងទៀតរបស់ជនជាតិដើមភាគតិចនៃខេត្តភាគឦសាននេះកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់ឬបានបាត់បង់រួចទៅហើយពាក់អាវខ្មៅស្លៀកសរុងនិងជូតក្បាលនឹងក្រមារបៀបជនជាតិខ្មែរអ្នកស្រីវិទូវិងអាយុ49ឆ្នាំគឺជាអ្នកតំបានជនជាតិតំពួនម្នាក់ដែលនិយាយភាសាខ្មែរបានយ៉ាងច្បាស់អ្នកស្រីរៀបរាប់ថាសម្លៀកបំពាក់តាមរបៀបជនជាតិដើមដោយជាពឹងឬកផែលែងជាការពេញនិយមដូចមុនទៀតហើយផ្លាស់ប្ដូរហើយឥឡូវអាសម័យឥឡូវគេច្រើនគេផ្លាស់ប្ដូរដូចគេអាគេប្រើអត់ប្រើប្រពៃណីអ្នកខ្លះប្រើអ្នកខ្លះអត់ច្រើនគេប្រើអាបងប្អូនខ្មែរជាលក្ខពាក្យបងប្អូនខ្មែរណាអានេះបើឆិនអត់បង្កើតក្បាត់បងឲ្យជនប្រពៃណីវប្បធម៌ជនជាតិពីដើមអានេះហើយគេបង្កើតនេះពេលបង្កើតសហគមន៍ខ្លាចគេនេះអាចចំណន់ក្រោយខ្លាចគេភ្លេចគេអត់ចេះអត់ចេះត្បាញអត់ចេះអីដូចកផាដូចស្អីស្អីទាំងអស់នោះដោយសារតែនិន្នាការផ្លាស់ប្ដូរបែបនេះអ្នកតម្បាញទាំង20នាក់នៅក្នុងមជ្ឈមណ្ឌលវប្បធម៌ជនជាតិតំពួនផលិតកន្សែងឬក្រណាត់ប្រពៃណីសម្រាប់តែលក់ជូនទេសចរតែប៉ុណ្ណោះការវិវត្តនៅក្នុងសហគមន៍របស់ប្រជាពលរដ្ឋជនជាតិដើមភាគតិចបានធ្វើឲ្យគេពិបាកបែងចែកឲ្យបានច្បាស់លាស់រវាងជនជាតិដើមភាគតិចនិងជនជាតិខ្មែរនៃភូមិភាគកណ្ដាលមូលហេតុដោយសារជនជាតិដើមអាចនិយាយភាសាខ្មែរបានយ៉ាងច្បាស់ស្លៀកសម្លៀកបំពាក់រស់នៅសង់លំនៅឋាននិងមានមុខមាត់ដូចនឹងជនជាតិខ្មែរដែរលោកសាមយ៉ុងអាយុ50ឆ្នាំជាជនជាតិតំពួនម្នាក់ទៀតពន្យល់បន្ថែម
จนจีดกุยนะจนจีดกุยก็ยังเคยทำสเตอร์คลาสเจนเยจีภาษากุยจึงยมเคยจีดได้ยมเตอร์ดอกขันบริวเฮียจึงมันท่าอนาคตประหารจีรนักรีก็เวียนหนังไอจูโครงการบัดบ้องในภาษาบอกล้วนหลากหลายได้ตามมือហើយចំណុចទី2យើងឃើញថាបាត់បង់អ្វីដែលទំនៀមទម្លាប់នៃការប្រើប្រាស់ដូចជាយើងឃើញថាឃ្លោកដងទឹកដូចជាឆ្នាំងដីហើយចង្បាត់ពាក្យដាលហើយទោះជាបែបនេះក្តីក៏ប្រពៃណីរបស់ជនជាតិពីបុរាណមួយចំនួនដូចជារបាំកាប់ក្របីផឹកស្រាការប្រគំភ្លេងអារក្សនិងការគោរពអារុកអារក្សអ្នកតានៅតែជាផ្នែកមួយនៃជីវភាពជនជាតិដើមភាគតិចនៅឡើយនេះបើតាមលោកសាំយ៉ុងសប្តាហ៍ថ្ងៃនេះកម្ពុជាមានជនជាតិដើមភាគតិចឬជនជាតិខ្មែរលើចំនួនប្រហែល24ជនជាតិដូចជាភ្នងចារាយគ្រឹងនិងទំពួនជាដើមសរុបជាង200,000នាក់ពលរដ្ឋទាំងនេះភាគច្រើនរស់នៅភាគឦសាននៃប្រទេសកម្ពុជាដូចជានៅខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងហើយប្រកបរបរកសិកម្មបែបប្រពៃណីនិងអាស្រ័យអនុផលព្រៃឈើដោយឡែកជនជាតិដើមភាគតិចអំបូរខ្លះដូចជាមលខោញនិងស្អូជាដើមត្រូវបានចាត់ថ្នាក់ក្នុងអំបូរកំពង់រងការគម្រាមកំហែងឬចិត្តសាបសូន្យនេះបើតាមការសិក្សាមួយរបស់អង្គការសហការកម្ពុជានៅឆ្នាំ2011លោកយងសាមអាយុ52ឆ្នាំជាប្រធានគណៈកម្មការបឹងយក្សឡោមនិងជាជនជាតិទំពួនម្នាក់ក្នុងសម្លេងរដឿនលោកបង្ហាញពីការបារម្ភអំពីស្ថិរភាពរបស់វប្បធម៌ជនជាតិដើមភាគតិចក្នុងពេលអនាគតវប្បធម៌របស់ជនជាតិដើមភាគតិចពីមុនមកនិងបច្ចុប្បន្ននេះប្រហែលជាខុសគ្នាដោយសារដូចខ្ញុំជំថាបាទឹកមិញដោយសង្គមយើងជឿនលឿនសម័យយើងជឿនលឿនតែអញ្ចឹងយូរយូរទៅប្រហែលជាបំភ្លេចទៅពេលនៃរបស់ខ្លួនឯងដោយសារគេហៅថាសម័យទំនើបគេចង់ឆ្លៀកពាក្យតែសម័យពិសេសគឺអ្នកក្មេងបច្ចុប្បន្នគេចង់ដោយសង្គមយើងទាំងអស់ហើយបើសិនណាចេះណាស់ដូចខ្ញុំអាចថែរក្សានៅបានទៅពេលនេះលោកយងសាមគូបញ្ជាក់បន្ថែមថាក្រៅពីការនិយមរបៀបរស់នៅសម័យទំនើបមូលហេតុចម្បងមួយទៀតនៃការសឹករិចរិលប្រពៃណីជនជាតិដើមភាគតិចគឺការបាត់បង់ដីសហគមន៍តាមរយៈការលក់ដីឲ្យឈ្មួញឯកជនរបស់សហគមន៍ជនជាតិនិងការផ្ដល់ដីសម្បត្តិឲ្យក្រុមហ៊ុនពីសំណាក់រដ្ឋាភិបាលតាមការពិតគឺដីជនជាតិដើមភាគតិចតាមខ្ញុំមើលដែលគេហៅថាច្បាប់ភូមិបាលអត់មានជាតិដោះដូរទេអត់មានជាតិលក់អត់មានជាតិប្រចាំដល់ពេលគេប្រកាសគេហៅថាដីរដ្ឋអានអ្នកខ្លះគេចលយល់ច្រឡំថាដីរដ្ឋបើចឹងណាជាយើងអត់លក់ទេរដ្ឋនឹងវិញដល់ពេលហ្នឹងបានគេយល់ច្រឡំបានគេលក់អស់នេះដល់ទៅបាត់បង់គេថាបុព្វធររបស់ខ្លួនឯងបាត់បង់ដីធ្លីខ្លួនឯងដល់បច្ចុប្បន្នដូចជាដីកាពីអរៈដីកប់ខ្មោចពេលណាដែលក៏បានលើគេអត់ឲ្យយើងចូលលោកម៉ងវិចិត្រប្រធានគណៈវិធិអង្គការសមាគមខ្មែរលើថ្លែងថាការបាត់បង់ដីសហគមន៍ជាការកាត់ផ្ដាច់សរសៃឈាមដ៏សំខាន់មួយរបស់វប្បធម៌ជនជាតិដើមភាគតិចនៅកម្ពុជានៅជុំវិញហ្នឹងជនជាតិដើមភាគតិចត្រូវការដីទាំង5នៅទី1ដីលំនៅឋានទៅផ្ទះទៅសម្បែងហើយដីទី2គឺជាដីធ្វើចំការពុនាចរហើយដីទី3គឺជាដីអរៈដីទី4គឺដីកប់ខ្មោចហើយដីទី5គឺដីបំរុងទុកដីទាំងអស់ហ្នឹងហើយគឺជាអត្តសញ្ញាណរបស់គាត់ន ៅតែគាត់បាត់បង់អរៈដីអរៈគឺបាត់បង់អត្តសញ្ញាណមួយគឺគាត់បាត់បង់កលែងកប់ខ្មោចគឺជាបាត់បង់អត្តសញ្ញាណលោកម៉ងវិចិត្រក៏សម្គាល់ឃើញថាការបាត់បង់ព្រៃនិងដីសហគមន៍មិនត្រឹមតែប៉ះពាល់ខ្លាំងដល់វប្បធម៌ប្រពៃណីជនជាតិដើមភាគតិចប៉ុណ្ណោះទេប៉ុន្តែក៏ជាមូលហេតុនៃការរង្គោះរង្គើសាមគ្គីភាពនិងការកើនឡើងទំនាស់រវាងជនជាតិដើមភាគតិចផងដែរលោកសាក់សោយអាយុ52ឆ្នាំក៏ជាជនជាតិទំពួនដែរលោកដើរបណ្ដានិយាយបណ្ដាពួកខ្ញុំឥឡូវមានបញ្ហាប៉ះពាល់មែនតើរឿងប្រៃកប់ខ្មោចនឹងអត់មានហ្មងនៅខាងយឡោមអត់មានទេឥឡូវវាអស់ទម្លាប់ពីមុនយើងមានកន្លែងកប់ទុកខ្មោចដោយឡែកប៉ុន្តែឥឡូវដល់អត់ទៅបើសិនជាយើងកប់នៅក្បែរដែរផ្ទះអ្នកណាគឺផ្ទះនៅនឹងអានឹងមានប៉ះពាល់ប្រពៃណីវាអត់មានហ្មងក្រៅពីសម្លៀកបំពាក់និងប្រពៃណីមួយចំនួនត្រូវបាត់បង់ប្រជាពលរដ្ឋជនជាតិដើមក៏បានផ្លាស់ប្ដូររបៀបរស់នៅជាក្រុមកសម្ព័ន្ធមកជាការរស់នៅជាភូមិឃុំមេកោសម្ព័ន្ធត្រូវបានជំនួសដោយប្រធានភូមិឬឃុំចំណែកឯការធ្វើចំការបំលាស់ទីត្រូវបានជំនួសដោយការធ្វើស្រែចំការជាលក្ខណៈឯកជនពីខេត្តរតនគិរីខ្ញុំខួនធីរ៉ា VOA
ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានបោះឆ្នោតបង្កើនចំនួនកងកម្លាំងថែរក្សាសន្តិភាពរបស់ខ្លួននៅក្នុងប្រទេសស៊ូដង់ដែលនៅទីនោះអំពើហិង្សារវាងកងទ័ពរដ្ឋាភិបាលនិងភៀកគីបំបែកខ្លួនបានរៀបរាល់កាន់តែធំឡើងក្នុងរយៈពេលជាង1សប្តាហ៍កន្លងមកនេះដោយធ្វើឲ្យគ្រោះថ្នាក់ដល់ជនស៊ីវិលរាប់សែននាក់ហើយនឹងធ្វើឲ្យប្រទេសជាតិថ្មីនេះធ្លាក់ចូលទៅក្នុងសង្គ្រាមស៊ីវិលអ្នកឆ្លើយឆ្លងព័ត៌មានរបស់ VOA Adam Phillips រាយការណ៍រឿងនេះពីទីក្រុង New York លោកជីងប៉ូជីនសូមជួនសេចក្តីប្រែសម្រួលក្នុងសេចក្តីថ្លែងការណ៍បន្ទាប់ពីការបោះឆ្នោតរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមួនបានថ្លែងអំណរគុណដល់មេដឹកនាំនៅទូទាំងទ្វីបអាហ្វ្រិកនិងជុំវិញពិភពលោកចំពោះការតាំងចិត្តរបស់ពួកអស់លោកដើម្បីឆ្លើយតបដល់អំពើហិង្សាក្នុងប្រទេសស៊ូដង់ខាងត្បូងពិភពលោកកំពុងមើលហើយពិភពលោកកំពុងធ្វើសកម្មភាពសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុញ្ញាតឲ្យអង្គការសហប្រជាជាតិបញ្ជូនកងថែរក្សាសន្តិភាព5,500 អ្នកថែមទៀតទៅកាន់ប្រទេសដែលហែកហួរដោយសារសង្គ្រាមនោះបានបង្កើនចំនួនអ្នកថែរក្សាសន្តិភាពនៅទីនោះដល់12,500 អ្នកហើយទោះជាយ៉ាងណាក៏ដោយលោកបានព្រមានថាស្ថានភាពនៅតែតានតឹងកងថែរក្សាសន្តិភាពអង្គការសហប្រជាជាតិ2អ្នកហើយនឹងជនស៊ីវិលរាប់រយអ្នកទៀតបានស្លាប់ក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមួនមានការព្រួយកង្វល់ថាអំពើហិង្សាអាចរីលដាលកាន់តែធំឡើង We have reports of horrific attacks including extrajudicial killings យើងមានសេចក្តីរាយការណ៍ពីការវាយប្រហារដល់ប្រិយផ្សាយរួមមានការសម្លាប់ក្រៅប្រព័ន្ធតុលាការការចាប់រំលោភនិងរណ្ដៅកប់ខ្មោចជាច្រើនមនុស្សរាប់សែននាក់បានរត់គេចចេញពីផ្ទះសម្បែងខ្លួនហើយជាការពិតនេះចំនួននេះបានបន្តឡើងហើយជនស៊ីវិលស្លូតត្រង់បានក្លាយជាទិសដៅនៃការវាយប្រហារពីព្រោះតែជាតិពុនរបស់ខ្លួនការប្រយុទ្ធដែលកើតមានឡើងបន្ទាប់ពីការចាប់ប្រកាន់មានការប៉ុនប៉ងធ្វើរដ្ឋប្រហារកាលពីសប្តាហ៍មុនបានធ្វើឲ្យមនុស្សជាង80,000អ្នកគ្មានទីកន្លែងរស់នៅនៅពេលមានសេចក្តីរាយការណ៍ពីអំពើហិង្សារវាងសមាជិកក្រុមជនជាតិភៀតតិចឌីងកានិងនុយអឺប្រធានាធិបតីសាវាគីអ៊ីជាជនជាតិភៀតតិចឌីងកាបានស្ដីបន្ទោសអនុប្រធានាធិបតីរ៉េកម៉ាចាជនជាតិភៀតតិចនុយអឺថាជាមេគំនិតដែលរងការចោទប្រកាន់ពីការប៉ុនប៉ងធ្វើរដ្ឋប្រហារលោកបានគីមួនបានព្រមានថាអ្នកទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនឹងត្រូវទទួលខុសត្រូវក៏ប៉ុន្តែលោកមានប្រសាសន៍បន្ថែមទៀតថាអ្នកមានទូនីតិខាងនយោបាយនៅក្នុងប្រទេសស៊ូដង់ខាងត្បូងត្រូវទទួលខុសត្រូវដើម្បីបញ្ចប់ជម្លោះនេះ In this season of peace I urge the leaders of South Sudan នៅក្នុងរដូវសន្តិភាពនេះខ្ញុំអំពាវនាវឲ្យមេដឹកនាំនៃប្រទេសស៊ូដង់ខាងត្បូងធ្វើដើម្បីសន្តិភាពបញ្ឈប់អំពើហិង្សាចាប់ផ្ដើមការសន្តិនិកហើយជួយសង្គ្រោះហើយមានមោទនភាពនឹងប្រទេសទើបបានទទួលឯករាជ្យថ្មីនេះសេចក្តីសង្ឃឹមភ្លាមៗចំពោះការសន្តិនិករវាងភាគីច្បាំងគ្នាហាក់ដូចជានៅឆ្ងាយក្នុងខណៈនោះដែរលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាបានបញ្ជូនទាហានម៉ារីន150នាក់ទៅកាន់ប្រទេសឌីជីប៊ូទីដើម្បីសម្របសម្រួលការជម្លៀសពលរដ្ឋអាមេរិកចេញពីប្រទេសស៊ូដង់ខាងត្បូងលោកប្រធានាធិបតីមានប្រសាសន៍ថាប្រសិនបើចាំបាច់សហរដ្ឋអាមេរិកអាចចាត់វិធានការបន្ថែមទៀតតទៅនេះយើងខ្ញុំសូមជូនវិចារណកថារបស់ VOA ដែលឆ្លុះពីទស្សនៈនៃរដ្ឋាភិបាលអាមេរិកលោកស្រី Victoria Nuland ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការទ្វីបអឺរ៉ុបនិងតំបន់អឺរ៉ាស៊ីបានមានប្រសាសន៍ថានេះជាពេលវេលាមានឧបសគ្គច្រើនសម្រាប់ប្រជារាស្ត្រនៃប្រទេសអ៊ុយក្រែនអ្វីដែលបានចាប់ផ្ដើមកាលពីថ្ងៃទី24ខែវិច្ឆិកាដែលជាការតវ៉ាប្រឆាំងនឹងសេចក្តីសម្រេចចិត្តរបស់ប្រធានាធិបតីអ៊ុយក្រែន Viktor Yanukovych ក្នុងការផ្អាកនៅលើផ្លូវទៅកាន់ទ្វីបអឺរ៉ុបមានភាពជ្រៅនិងធំជាងមុនដោយកោតទោសការបង្ក្រាបដ៏ឃោរឃៅដោយកងកម្លាំងសន្តិសុខអ៊ុយក្រែនកាលពីថ្ងៃទី30ខែវិច្ឆិកាលោកសីឧបការីរដ្ឋមន្ត្រីនូលិនបានមានប្រសាសន៍ថានៅក្រោយការនោះចលនានេះក៏បានយកចិត្តទុកដាក់
ទៅលើអំពើយុត្តិធម៌និងសិទ្ធិស៊ីវិលព្រមទាំងបំណងរបស់ប្រជារាជអ៊ុយក្រែនចង់ឲ្យមានរដ្ឋាភិបាលមួយដែលគោរពពួកគេដែលស្ដាប់ពួកគេដែលការពារពួកគេនិងផ្ដល់ឲ្យពួកគេនៅរដ្ឋាភិបាលប្រជាធិបតេយ្យទំនើបមួយលោកសៃនូឡានបានមានប្រសាសន៍ថានៅក្នុងរយៈពេលនេះសាររបស់សហរដ្ឋអាមេរិកមានភាពច្បាស់លាស់និងជាក់លាក់ថាយើងឈរជាមួយប្រជារាជអ៊ុយក្រែននៅក្នុងការស្វែងរករបស់ពួកគេឲ្យមានយុត្តិធម៌សេចក្តីថ្លៃថ្នូររបស់មនុស្សសន្តិសុខការវិលត្រឡប់ទៅកាន់សេដ្ឋកិច្ចល្អប្រសើរឡើងវិញនិងសម្រាប់អនាគតនៃទ្វីបអឺរ៉ុបដែលពួកគេបានជ្រើសរើសនិងដែលពួកគេស័ក្តិសមនឹងមានសហរដ្ឋអាមេរិកបាននិយាយច្បាស់លាស់ប្រាប់រដ្ឋាភិបាលអ៊ុយក្រែនថាការប្រើប្រាស់កម្លាំងប្រឆាំងនឹងក្រុមបាតុករដែលបានតវ៉ាដោយសន្តិវិធីជាការមិនអាចអនុញ្ញាតបានជាដាច់ខាតនៅក្នុងរដ្ឋប្រជាធិបតេយ្យមួយក៏ប៉ុន្តែសហរដ្ឋអាមេរិកមានជំនឿថាមានវិធីមួយដើម្បីចេញពីវិបត្តិនេះសម្រាប់ប្រទេសអ៊ុយក្រែនដែលនៅតែអាចធ្វើបានសម្រាប់ជួយដល់អនាគតនៃប្រទេសអ៊ុយក្រែនក្នុងទ្វីបអឺរ៉ុបការនេះនឹងតម្រូវឲ្យមានវិធានការជាបន្ទាន់ដើម្បីបន្ធូរបន្ថយស្ថានភាពសន្តិសុខនិងឲ្យមានវិធានការនយោបាយជាបន្ទាន់សម្រាប់បញ្ចប់វិបត្តិនេះនឹងវិលទៅធ្វើការសន្តិភាពគ្នាវិញជាមួយទ្វីបអឺរ៉ុបនិងអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF សេដ្ឋកិច្ចនៃប្រទេសអ៊ុយក្រែនកំពុងមានបញ្ហាធ្ងន់ធ្ងរដោយមានដំណើរមិនចម្រើនទៅមុខជាមួយឆ្នាំមកហើយការកែទម្រង់ទាំងនេះជាការចាំបាច់សម្រាប់ភាពល្អប្រសើររបស់ប្រទេសក្នុងរយៈពេលយូរកិច្ចព្រមព្រៀងថ្មីមួយជាមួយអង្គការ IMF ក៏នឹងបញ្ជូនសញ្ញាវិជ្ជមានមួយដល់ទីផ្សារឯកជនហើយនឹងបង្កើនវិនិយោគបរទេសដោយផ្ទាល់ដែលគេត្រូវការជាបន្តនៅក្នុងប្រទេសអ៊ុយក្រែនលោកសេនូឡានបានមានប្រសាសន៍ថាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងចូលរួមជាមួយសហភាពអឺរ៉ុបអាចដាក់ប្រទេសអ៊ុយក្រែននៅលើមាគ៌ាទៅកាន់ការពង្រឹងបដិឋានជំនួយដែលមានតុល្យភាពនិងការទូទាត់ជាមុនបានដែលពួកអ្នកបណ្ដាក់ទុនតម្រូវឲ្យមានគ្មានមាគ៌ាឯទៀតទេដែលអាចនាំប្រទេសអ៊ុយក្រែនឲ្យវិលត្រឡប់ទៅកាន់ស្ថិរភាពនយោបាយក្នុងរយៈពេលយូរនិងការលូតលាស់ខាងសេដ្ឋកិច្ចនៅពេលសប្ដាហ៍នេះមានពួកមន្ត្រីចង់ខ្ពស់នៅក្នុងរដ្ឋាភិបាលអ៊ុយក្រែននៅក្នុងសហគមន៍ជំនួយព្រមទាំងនៅក្នុងក្រុមប្រឆាំងសង្គមស៊ីវិលនិងសហគមន៍សាសនាដែលមានជំនឿនៅក្នុងអនាគតបែបប្រជាធិបតេយ្យនេះក្នុងទ្វីបអឺរ៉ុបសម្រាប់ប្រទេសរបស់ពួកគេហើយពួកគេបានធ្វើការច្រើនដើម្បីជំរុញប្រទេសនិងប្រធានាធិបតីពួកគេទៅក្នុងទិសដៅត្រូវលោកសៃអបការីរដ្ឋមន្ត្រីនូឡែនបានមានប្រសាសន៍ថាយើងសូមដល់រដ្ឋាភិបាលយើងសូមដល់ប្រធានាធិបតីឲ្យស្ដាប់សំឡេងទាំងនេះឲ្យស្ដាប់ប្រជារាស្ត្រអ៊ុយក្រែនឲ្យស្ដាប់បាតុកម្មយូរ៉ូមេដិននិងរុញច្រានប្រទេសអ៊ុយក្រែនទៅមុខលោកអ្នកទើបតែបានស្ដាប់វិចារណកថារបស់ VOA ដែលឆ្លុះពីទស្សនៈនៃរដ្ឋាភិបាលអាមេរិកាំងអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកនេះពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកនិងសេចក្តីរាយការណ៍អំពីអត្រាអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជានៅឆ្នាំ2012លំដាប់តទៅនេះលោកម៉ែនកំសែងសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកកំសែងចា៎បាទសូមអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងថាវិការដែលសភាទាំងពីរគណបកបានយល់ព្រមកាលពីដើមខែនេះលោកអូបាម៉ាបានចុះហត្ថលេខាលើសេចក្តីព្រៀងច្បាប់នោះកាលពីថ្ងៃប្រហោះក្នុងពេលដែលលោកសម្រាកវិសមកាលនៅកោះហាវ៉ៃជាមួយនឹងក្រុមគ្រួសាររបស់លោកថាវិការនេះនឹងផ្ដល់ឲ្យរដ្ឋាភិបាលមានថាវិការចំនួន2ឆ្នាំដោយជៀសវាងសង្គ្រាមថាវិការដែលធ្លាប់បានធ្វើឲ្យរដ្ឋាភិបាលគាំងដំណើរការអស់16ថ្ងៃកាលពីខែតុលា
ลกอภิบาลในแดนเกาะโอกินาวาในเนื้อเขตจึงประเทศญี่ปุ่นบันปอลกายุลพรมเอาเรือตีตังมูลฐานกองทัพในกองมารินอเมริกันนำไปยกได้ในตามมันดาวิชในสมบทปัตย์ในยิ่งท้ากวาดนังบันโตจุ่มรุ่งเอาเรือจังปีกอนิแตงสร้องอันยาทอขนมปฏิบังกลาเดชกุมพวงไต่ปุ่งรีตัวในตูเตียงปฏิดำใบช่วยตบสกัดอำเภอหังซานายกใบในมณฑลกาบชโนจิตในไข่คราวมณฑลโยเทียนในมณฑลรีบจำกาบชโนในยิ่งท้ากองทัพหนึ่งดาปุ่งรีรหดดาทั้งไงตีประบุนไข่แม่กระคือบุญทั้งไงคราวปีกาบชโนบ้านเหมือนจบกองโยเทียนในยิ่งท้ากองกำลังนู้หนึ่งทวีจีกองกำลังปฏิกรรมรหัสประสันบะมิ้นหังซานายกใบในการตุ้งจวนกับผู้สารอเมริกสำแดงการปลุกบารมจิตทำไมได้รัฐบาลได้ความตรอได้กองโยธีบ้านผงริกกาบังคับหรือกรมมุสลิมบราเดอร์ฮูดการปิดง่ายประหัวอันยาทอปลิบานปอดจับสมาชิกกรมมุสลิมบราเดอร์ฮูดบรรทออปีรัฐบาลบานประกาศหากรมนี้เจียองกาเพรแวกัมให้ประกาศดักกาดักกำหัดทำไมตั้งรังดอลเนน่าได้ความตรอกรมนุรถทัพปีบาลบันดาฮซอนเอจิปบันสไลบันโตกรมอิสลามจุปุรโลกในอำเภอหังซาครองนุรูเมียนกาดะกรอบใบขนมรถยนต์การปิดทางเกียร์ในไอสนาคาปุลีกรองติกรองมันสุราให้บันสำหรับมนุษย์อ้อดับปรามเนี่ยลูกรถมันไตรกาบอร์ติสฮาร์ดอมเรจจอนเคอรีบันคลายเกาตุกาบีประหานุก็ดูจิกาดะกรอบใบเลือรถยนต์กรองครองติกรองไคโรและบันทั่วไอมนุษย์สลับอ้อจำนวนปรามเนี่ยหนึ่งสมโตได้ทั่วไอมนุษย์ปรามเนี่ยร้องระบัว The Voice of America VOA ไม่ตอบไทยบานอำเภอเนี่ยในไทยสักนี่เอาพิกี้ตั้งปีเมียนกาอัดทั้งหมดให้เหมือนตอดเจ้าลาตะเพียบในการทื่อรอดประหาได้กรมโยธีตีหนึ่งเพื่อได้กรมในซาปอดเมียนเจ้าสุธาแต่กรมโยธีหนึ่งทื่อรอดประหาหรือเต้ลูกนี้อดัมสนายโยธีประยุทธ์จันโอชาในใหญ่ถาทวีสำหรับการทื่อรอบประหาเหมือนตอนบักไฮกอเหมือนตอนบัดได้ลูกบันบันไทม์ติดท้าเอาไว้ไว้ไอการเมลังกรุเปลวิลีลูกประยุทธ์บานในใจจำได้จำได้ปีกาสนาส้มเอาชุบโอตีงกองอยู่ที่หมกการเจิ้งผิดกีนามุ้ยขนมตุ่มนอกจู่จอดนี่เมดึกน้อมนำมอนแอฟริกกลมปงแต่จู่ประชุมขึ้นในประเทศกัญญาในไทยสองนี่ขนมกัดขัดคำปรังไพร์ดำใบทั่วไอเมียนกัดปรมเปลียงสันติเพียบมุ้ยในประเทศสุดาขังตะบงแดนโนตินุการวิประยุทธ์ขณีบานสำหรับมนุษย์อ้อเชียงมวยป้อนเนี่ยเฮยการจ่อจ้าการลางมวยทั้งไงบรรทออปีโลกประธานีทับใดสุดองขางตะบงสาวกี้บานจูบจมวยนังโลกประธานีทับใดเกนยาอูฮูรุเกนยาตาขนงตีกรงจูบ้านังโลกไฮลีมาริยัมเดซาเลงนายุรัฐมนตรีประเทศเอธิโอเปียสายរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកទៀតពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុកម្ពស់22 41 49 និង 190 ម៉ែត្រត្រូវនឹងកម្រិត 13,640 7,260 6,060 និង 1,575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិត voacambodia.com សូមលោកអ្នកប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.